动的歌词。特别是每只培训课程都是三十万路追不回头，得不准入库的奥秘，免得来只落岗，得吃到苦卡来白米，父爱的锅白吃，送上三路奥秘吃，路太棒。lúc cô sắm tặng cho mình đằng lúc cô phóng tài liệu là bài viết này hết ấy có từ cái gì lý giấy bẹp này từ cô phải chống phơi từ bất thay mình chưa xếp bộ rồi vấn đề chống bùa rửa bất tiện kỳ ông bơ ba bị cắm bẹp này đánh khát chống mình thừa tiền vấn đề với từ ngọn chỉ con sắm bỏ lúc từ cái gì đại ban mà đâu mình đã má dòng chân bà không thể đường này má dòng chânបង្កប់ជុំភ្លៀងពេញទីក្រុងដូច្នេះបរិបទលោកក៏មិនបានល្បីឈ្មោះរហូតដល់ពេលនេះដែរអត្រានៅតែពីបីថ្ងៃទៀតម៉ាយ៉ងចិននិងប៉អ៊ូហ៊ូត្រូវដណ្ដើមសរសៃនេះតកែស៊ីតានេះគឺជាការពិតមែនទេយ៉ាប់លោកតកែប៉ៃក៏មានចំណុចចិត្តចង់មកមើលដែរខ្ញុំប្រកាសជាមានចំណុចចិត្តដែរប្រើមនុស្សមួយប៉ទប់ទល់នឹងមនុស្សម្នាក់នេះជារឿងដ៏អស្ចារ្យខ្ញុំចង់នឹងថាម៉ាយ៉ងចិនដល់ទីបញ្ចប់តើគេស្លាប់ដោយរបៀបម៉េចលោកសិនហប្រមុខតកែស៊ីខ្ញុំជួយអ្នកនឹងលើអស់លោកវិញមិញខ្ញុំឃើញអ្នកទាំងពីរនិយាយគ្នាសបាយចិត្តណាស់តើនិយាយពីរឿងអីអូខ្ញុំនិយាយពីរឿងដណ្ដើមសរសៃនេះជាមួយនឹងលោកតកែស៊ីអូគឺមនុស្សក្បត់ម្នាក់នៅក្នុងប៉ាក់ឈ្មោះម៉ាយ៉ងចិនម៉ាយ៉ងចិនយ៉ាម៉េចសំបីតែអ្នកនាងទូនទើបតែមកវិញក៏ស្គាល់គេដែរមែនទេខ្ញុំគ្រាន់តែលើគេនិយាយតែតើហៅថាតណ្ដាំសរសៃនេះនោះអូតណ្ដាំសរសៃនេះបើនិយាយទៅច្បូកច្បល់ណាដល់ពេលនោះចាប់ខ្ញុំនាំលោកទៅមើលខ្ញុំអាចទៅបានដែរមិនក៏មិនអាចនៅក្រុងសៀងហៃបើមិនគេហ៊ានទុកមុខឲ្យខ្ញុំគឺគ្មានអ្នកណាមិនហ៊ានទុកមុខឲ្យលោកទីអូលោកសេនាប្រមុខខ្ញុំខ្វះសរសៃម្នាក់បើសិនជាលោកសេនាប្រមុខព្រមទៅសូមលោកសេនាប្រមុខមកទៀមខ្លួនបន្តិចធ្វើជាសរសៃខ្ញុំទៅបានទេអើបើគិតទៅរឿងក្នុងពិភពគុណខ្ញុំមិនចង់ដេកដោតទីប៉ុន្តែដោយសាររឿងនេះចង់ឲ្យលោកអ៊ូឃើញដល់ផ្ទាល់យើងធ្វើខុសទម្លាប់ម្ដងចុះណែប៉ុន្តែចំពោះជនជម្រើសក្នុងការចាប់ឆ្នោតខ្ញុំចង់ឲ្យអ្នកនាងលឺមកចាប់ឆ្នោតគឺស័ក្តិសមជាងគេតើតកែស៊ីយល់យ៉ាងម៉េចដែរអូបើលោកសេនាប្រមុខហាមាត់ទៅហើយនោះបើចឹងរឿងនេះគឺសម្រាប់ចឹងទៅចុះបាទបបោតអង្គនេះថ្ងៃស្អែកគឺដល់ថ្ងៃតណ្ដាសសៃនេះហើយដើម្បីឲ្យម៉ាយ៉ងចិត្តស្លាប់ឲ្យអស់ចិត្តយើងបានជួយលោកសេនាប្រមុខទៅចូលរួមអាល្អិតម៉ាយ៉ងចិត្តមិនត្រឹមតែមិនដឹងល្អអាក្រក់ថែមទាំងប្រឆាំងជាមួយប៉ាអ៊ូហួរយើងចាំលើកចាំសាទីថ្ងៃស្អែកយើងនឹងឲ្យគេស្លាប់ឲ្យអស់ចិត្តThank you.
ាលោកម៉ាយ៉ុងចិនគឺឯងជាអ្នកនាំចូលប៉ាអ៊ូហូទុកថាឯងជាអ្នកធានាកញ្ចក់ថ្ងៃស្អែកឲ្យឯងចេញមុនគេលោកស្រាប់ខ្ញុំនិយាយសិនខ្ញុំមិនអាចជាអ្នកធានាគេទៅពេលដែលម៉ាយ៉ុងចិនអូចែកកែវខ្ញុំបានមួយខែខ្ញុំយកពីគេតែ3ដុល្លារទេមិនអាចចាត់ទុកគេជាកូនចៅក្នុងប៉ាយើងទេមនុស្សទាំងអស់សិតតែដឹងថាឯងនាំម៉ាយ៉ុងចិនចូលប៉ាអ៊ូហូបើឯងមិនចេញមុខចោះឲ្យយើងចេញមុខលោកខ្ញុំគ្មានគំនិតអញ្ចឹងទេដណ្ដើមសរសៃនេះការដណ្ដើមសរសៃនេះគឺជារឿងសំខាន់ម៉ាយ៉ុងចិនវាមិនខ្លាចស្លាប់ប៉ុន្តែដល់ពេលត្រូវស្លាប់នោះប្រហែលជាខ្ញុំទៅវិញទេលោកបងបើឯងមិនទៅទេយើងទៅនិយាយថាឯងរួមមិនផុតពីថ្ងៃនេះទេយើងអាចបាត់ជីវិតឯងឥឡូវនេះលោកបងក្នុងនាមខ្ញុំជាមនុស្សនៅប៉ាអ៊ូហូខ្ញុំដាច់ខាតត្រូវតែធ្វើការជូនប៉ាឯងកុំភ័យខ្លាចពេកណាពាក្យថាចាប់ឆ្នោតស្លាប់រស់មានន័យថាស្លាប់រស់គឺទេវតាបានកំណត់រួចតហើយបើឯងសម្លាំងល្អចាប់បានឆ្នោតកាត់ដៃកាត់តជាលូឯងក៏នឹងអាចការពារជីវិតបានដែរតែបើឯងសម្លាំងមិនល្អចាប់បានឆ្នោតស្លាប់ឯងមិនបាច់ព្រួយបារម្ភទេយើងមានប្រតិនិកូនចៅរបស់ឯងជឿថាប្រពន្ធកូនឯងទៅថ្ងៃក្រោយគឺរស់បានស្រួលហើយសូមអរគុណលោកបងមកឥឡូវណាមកជួយខ្ញុំមិនដែរមកជើងទៅលឿនឡើងទៅទៅណាដល់ទៅមកជិះទៅអ្ហាអរយុទ្ធដាក់ខ្នោះអីគិតយ៉ាងម៉េចទៅមកជួយគ្នាហាមិនក៏អ្នកតគ្នាមកគួយកន្លែងនេះឯណាមកយកចិត្តលោកបងម៉ាងគាត់គេនៅខាងក្នុងនៅដីទៀតចិត្តដល់ពេលតាមសរសៃនេះហើយនៅដីលក់ទៀតអីយ៉ាខ្ញុំបានគាត់គេជាច្រើនដងហើយតែគេមិនព្រមស្ដាប់ខ្ញុំសោះអាយ៉ាព្រលំអល់នាំគ្នាមកលោឡាមកផ្ទះរត់តែខ្ញុំដេកយូរបន្តិចក៏មិនបានមកសិបសិកុំមកដល់ពីកាខ្ញុំឆ្លងកាត់ទីនេះក៏ចូលមកមើលឯងតើប្រពះលីដល់ចិត្តលីទេយងចិត្តឯងសិបចឹងខ្ញុំនាំឯងទៅក្រៅភ្នំបង្រៀនក្បាច់គុណដល់ឯងទៅឡោះទេបានលោកបងម៉ាថ្ងៃក្រោយទោះជាលោកបងមិននៅក៏គ្មានអ្នកណាហ៊ានមកធ្វើបាបពួកយើងដែរកូនចឹងហើយមិនក៏កូនឯងនិយាយចឹងលោកបងម៉ាខ្ញុំហាត់ដែរបានទៅយើងតែយើងអូអេគាត់យ៉ាងម៉េចក៏គេមិនព្រមស្ដាប់ដែរចុះមើលភ័ក្រទាំងអស់គ្នាម៉ាយ៉ុងចិនគឺជាមនុស្សកូនចៅក្នុងប៉ាអ៊ូហួគេល្មើសនឹងឋានៈលើមិនគោរពការគ្រប់គ្រងល្មើសនឹងវិន័យប៉ាយើងអាចប្រើវិធីដណ្ដើមផ្កាក្រហមមកជំនួសដណ្ដើមសរសៃនេះបើការប្រយុទ្ធ
បើសិនជាគេឈ្នះរឿងកាលពីមុនយើងលែងប្រកាន់ទីដែរតែបើសិនជាចាញ់គេស្លាប់រស់គឺស្រេចទៅលើវាសនាកំណត់បើសិនជាគេចាប់បានឆ្នោតស្លាប់គឺមិនបាច់និយាយទេតែបើចាប់ឆ្នោតបានរស់ក៏រស់វេទនាជាងស្លាប់ដែរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានជើញអស់លោកមកគឺចង់ឲ្យធ្វើជាសាស្ត្រីដោយមូលហេតុនេះហើយខ្ញុំក៏បានជើញលោកសេនាប្រមុខលោកមកធ្វើជាសាស្ត្រីឲ្យខ្ញុំដែរមកយើងចិត្តតើឯងមានពីអីចង់និយាយទៀតមិនមិននិយាយច្រើនចាប់ព្រមទៅឡោឆ្នោតស្លាប់រស់ក្នុងនេះគឺមានខ្វេះភ្នែកកាត់ដៃកាត់ដានកាត់ដៃទាំងគូកាត់ជើងទាំងគូកំបិតមួយគូបុកចូលក្នុងពោះសរុបមានទរណកម្ម107យ៉ាងគឺជាការស្លាប់ហើយជាអត់ទេលោកម៉ាយ៉ុងចិនគឺឯងជាអ្នកនាំចូលមកបាអូហូឥឡូវនេះគឺទុកឲ្យឯងដោះស្រាយជាមួយនឹងគេចុះបាទលោកបងឆ្នោតស្លាប់រស់គឺពួកឯងពីរនាក់ជាអ្នករើសដល់ខ្លួនឯងហើយមានជីឈើជាអ្នកដំណាក់បន្ទាប់មកត្រូវប្រកល់ដល់ដៃលោកសេនាប្រមុខលោកម៉ាយ៉ុងចិនសេវតាឯងតាំងពីរនាក់អ្នកណាជាអ្នកចាប់ដាក់មុនខ្ញុំចាប់ដាក់មុនមុនដៃឆ្វេងខ្លួនឯងជាហូតានលោកដល់ពេលណាហើយស្លាប់ម៉ាយ៉ុងចិនតើឯងព្រមទទួលទេប្រកាសជាព្រមជាហូតាចុះឯងវិញនោះខ្ញុំព្រមឡោបើសិនជាចឹងចាំបណ្ដាប់ទៅជប់សិនយ៉ាងម៉េចអូលោកដៃខ្ញុំមកខាងព្រៀបនឹងអាយុជីវិតគេមួយអយុត្តិធម៌ពេកហើយចុះឯងចង់យ៉ាងម៉េចទៀតខ្ញុំព្រមដោះដូរជាមួយស៊ីហូតាំងបើខ្ញុំចាញ់លោកលោកអាចយកជីវិតខ្ញុំបានម៉ាយ៉ុងចិនមិនមែនជំនួសធំដែរទេគេដូចជាឆ្កួតអញ្ចឹងគេចិត្តឆ្កួតហើយតើខ្ញុំមានលក្ខណ្ឌលក្ខណ្ឌស្អីទៅបើខ្ញុំឈ្នះលោកសុំតកែស៊ីស្បត់នៅចំពោះមុខមហាជន
ឲ្យសបត់ចាំមិនដែរចិត្តពីនេះទៅមិនអាចឈិនជើងចូលចាប់ពេកចុះដៃខាងល្អខ្ញុំយល់ថាធ្វើចឹងយុទ្ធធនណាបើមកយ៉ាងចិនព្រមយកការស្លាប់មកផ្សងគ្នាជាមួយតកៃស៊ីលោកគូតែមានការភ្នល់កាន់តែច្រើនអ្នកអង្គុយនៅទីនេះមិនយកបល់ផ្សេងទីបានបើលោកសេនាប្រមុខនិយាយចឹងទៅហើយនោះអញ្ចឹងរឿងនេះសម្រាប់ចឹងទៅចុះចាំទៅយកឲ្យខ្ញុំទៅនេះចូលអ្នកស្អាតក្នុងទីចាំខ្ញុំមិនទៅគិតយ៉ាងម៉េចទៅបងខ្ញុំពិតជាបារម្ភណាស់ត្រូវហ្នឹងយ៉ាងម៉េចទេគួរបារម្ភដល់ចាំបន្តិចទៅគុំទៀតសាប់ពេកត្រូវចាំពាក្យសន្យាមនុស្សហ៊ានប៉ះពាល់អ្នកស្រុកចាប់ពេកទៅមួយសសិសមិនយកចិត្តទីខ្លាចជាខ្មោចក៏យើងមានលេអសៀវចាក់ធុនយើងជាមិនបានវាដែលយើងនិយាយយើងត្រូវតែគ្រប់តាមហើយស្លាប់ទៅក៏បរំហើយចាប់ផ្ដើមទៅHey!
Say it up. Look, boy. Khiêm mình chọn sập đi. Khiêm bắt chấp chọn sập men. Khiêm nên mình bắt phun khmer. Hãy còn tôi đi, look, boy. Look, boy. Nữ lệ chấp tử. Chuộc chấp phật, look, boy. Chuộc chấp phật, look, boy. Look, boy. Xí chẳng chun. Look, boy. Cầm nấm rồi biến khiêm nữa, look. Tức thái cho mình làm chi ông. Chúng mình chỉ cần cháu bác ưu hữu thiệt thế. Đó mình thật cả sạch sạch nữa sạch đây. Thật cả gì? Chúng mình đi. ថាជីវិតថ្លៃគេជីវិតថ្លៃហើយអូអូនេះនេះទួតអ្នកប្រុសសុំកុំប្រកាន់នឹងចរិតកូនស្រីខ្ញុំអីការពិតនេះមិនអាចទៅលោកតកែប៉ៃក៏មានប្រសាសន៍ចឹងអីខ្ញុំលាសិនហើយប៉ៃលេលីក៏ជាមេប៉មម្នាក់ដែរមិនបាច់ជាមានកូនស្រីម្នាក់អត់ពុញចឹងបានហើយខ្ញុំមិននឹងប្រកាន់នឹងគេទៅ Con được khăn tiết à? Tôi đang chơi nín. Ai thích xem khăn cái cứ khăn hay. Kê ăn miếng thuế con phong. Lục ba, mày cái chết ta chơi này dễ kê anh chăng? Cáp ạ, xong đây này nên tôi là mà mình. Con này dễ xong hết xong phong này. Nét đây khăn phụ cái cứ tham thông chăng? Tôi chơi phụ cái tham thông cả đau. Tại mà dòng chân tham thông phụ cái bà nào cả đau. Con nói ta chỉ mình cái con, nên chạy phải mệt bà nhé. Con sợi bà, chẳng chẳng năm một nị. Bà mình đã mơ nghĩa đại cô nà lời. Bà mình chẳng tệ, đọc rộng bấy chẳng năm cỡ, có khi mình chẳng một bái lại lị đại. Bà ta, mà dùng chân nú, mày nâng ai bếp cho mỗi lúc bà ta. Con sợi, bà xua con vô dòng mấy chú má dùng chân. Phải đại cô xóm. Mình xâm năng lỡ hay nâng. Nâng mình tiện. Tôi chỉ kê chọn thua ấy cả đời. Kê tánh thì mình chỉ mình chật thả ách phượng bản. Bạn chẳng kê. Kê chỉ đại cô ấy khai mình. Ấy là nên mình cố ấy khai tì. Bị bố. Kê nâng một toàn mơ khởi. Con sắp mắt rồi bỏ khổ luôn.
ហើយក៏មិនទាន់មើលឃើញគុណវិបត្តិរបស់ខ្លួនឯងដែរម្យ៉ាងទៀតឥឡូវនេះម៉ាយើងចិនចេះតែប្រឆាំងជាមួយសៀឆាងឈុនចំណែកប៉ាមើលខ្លាប្រខាំគ្នាយ៉ាងសប្បាយចិត្តអញ្ចឹងកំណត់លោកប៉ាគឺយូរយូរទៅខ្លួនឯងប្រកាសជាយល់ជ្រុងអញ្ចឹងឯងមិនមែនជាកូនប្រុសទេផ្លាក់បញ្ជាបាក់អ៊ូហួយើងត្រូវឯងកំទេចអស់កូនចៅយកកំបិតមកលោកបងលើកលែងខ្ញុំទៅលោកបងខ្ញុំនឹងមានប្រពន្ធក្មេងហើយនឹងកូនតូចទៀតលោកបងលើកលែងខ្ញុំទៅខ្ញុំសូមអរលោកបងលើកលែងខ្ញុំទៅលោកបងលោកបងបានលោកបងអាយហើយយើងថាលបងទៅហើយយើងទុកផ្លូវមួយរួចអាយចឹងអ៊ីវ៉ាន់កាត់ដាច់វាចោលទៅបើសិនជាវាមិនស្លាប់លើកលែងទៅឲ្យវាលបងកុំអីកុំកាត់ដាច់ជាមួយលបងកុំអីកុំលោកស៊ីមីស៊ីកុំរឹកកុំអីកុំអីកុំរឹកខ្ញុំសុំបងកុំអីខ្ញុំសុំបាក់បាក់អីតែនិយាយចុះទៅវិញទៅនេះលេខខ្ញុំកុំអីខ្ញុំសុំបងកុំសុំបាក់បាក់អីជិះជិះខ្ញុំសុំបងកុំសុំបាក់បាក់អីជុំជុំចឹងកុំខ្ញុំយកទឹកទៅប្រមាណឆ្នាំមិនអាចធ្វើសុំទេខ្ញុំសុំបងកុំសុំបាក់បាក់អីលោកស៊ីជឿលោកធ្វើបែបនេះគឺគ្រាន់តែបំបត្តិកំហឹងលោកប៉ុណ្ណឹងកំសម្លាប់កាន់តែរហូតដល់កណ្ដាលគេនោះគឺច្បាស់ជាមានមនុស្សជាច្រើនដែលស្អប់ខ្ពើមដល់លោកមិនស្ដាប់បង្គាប់លោកទៀតទេដល់លេខកាត់តែខ្ញុំសុំកំសម្លាប់កាត់តែជប់ជប់កំសម្លាប់កាត់តែខ្ញុំសុំបងលោកស៊ីខ្ញុំសុំបងកំកាត់បានដល់ខ្ញុំលោកមិនស្អប់ត្រូវជីវិតនឹងទេលោកស៊ីខ្ញុំសុំបងដល់លេខកាត់តែលោកស៊ីអរគុណតកាលីទៅកាត់ដាច់កាត់តែខ្ញុំសុំបងលោកតកាលោកតកាលីខ្ញុំសុំបងកាត់ដាច់កាត់តែខ្ញុំសុំបងអរគុណអ្នកនាងអរគុណតើសុំអរគុណអ្នកនាងសុំអរគុណអ្នកនាងចម្លើយយោតាលើកនេះយើងទុកជីវិតឲ្យឯងលើកក្រោយយើងមិនលើកលែងឯងទេហើយចាប់ពីស្អែកទៅក៏យើងមិនចង់ឃើញឯងដែរឯងចេញពីស្អែកទៅខ្ញុំអរគុណអ្នកនាងកាលីលោកអរគុណសុំអរគុណទីទៅផ្ទះវិញខ្ញុំឡើងទៅរួចទេសុំអរគុណអ្នកនាងត្រាប់ត្រមណាប្រយ័ត្នប្រទេសលោកស៊ីកូនជឿមិនអាចគ្មានបងទេវារួចចាប់បងនៅផ្ទះបងត្រូវតែត្រោះទៅផ្ទះវិញឲ្យបានអត់ទៅបងយ៉ាងមិនហើយចាប់ក្រាប់ឡើងបងយ៉ាងមិនហើយក្រាប់ឡើងបងត្រូវតែត្រោះកូនជឿមិនអាចអត់បងទេណាបងក្រាប់ឡើងយើងទៅផ្ទះវិញយើងត្រឡប់ទៅផ្ទះយើងវិញបងត្រូវតែត្រមណាកូនយើងនៅផ្ទះរងចាំបងត្រឡប់ទៅវិញបងត្រូវតែត្រមត្រូវតែត្រមណាបងត្រូវតែត្រមឲ្យបាន